Hello សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូនេះដែរខ្ញុំចង់បង្ហាញពីការ add ប៊ូតុង post នៅលើ Instagram សម្រាប់អ្នកប្រើ laptop ប្រើ desktop និយាយទៅប្រើ computer គឺថាអត់មានប៊ូតុង post ទេដើម្បីយើង post រូបនៅក្នុង Instagram បានយើងប្រើ app ជំនួយមិនបាច់ប្រើ app ក៏បានដែរវាមានវិធីមួយតែសម្រាប់ app ដែលខ្ញុំណែនាំនេះគឺវា វា load មកវាលក្ខណៈដូចនៅក្នុងទូរស័ព្ទដែរវា load នៅកណ្ដាលសញ្ញាបូកនៅកណ្ដាលក្រោមហើយយើងយករូបមកផុសមកចង់ផុសចុចមក open មកផុសវាដូចនៅក្នុងទូរស័ព្ទដែរទេហើយដើម្បីចូលទៅ add វាបានគឺបងប្អូនមើលតាមវីដេអូនេះទៅនេះចុចអាសញ្ញាចុច3គៀនខាងស្ដាំនៅលើ browser ហ្នឹងមកហើយអានេះសម្រាប់ខ្ញុំប្រើ Chrome តែខ្ញុំគិតថាប្រើអាផ្សេងក៏វាមិនខុសគ្នាប៉ុន្មានដែរឲ្យតែរកកន្លែង option វាឃើញចុចសញ្ញាចុច3ហ្នឹងមកមើលពាក្យ more tool ហើយយកពាក្យ extension នេះខ្ញុំទុកយូរឲ្យមើលនេះ extension ចុចមកអូខេបន្ទាប់ពីចុចហ្នឹងហើយយើងក៏លេខទៅមើលខាងឆ្វេងឈៀងខាងលើឃើញអាបន្ទាត់3នេះ main menu ចុចលើហ្នឹងមកចុចហើយមើលនៅខាងក្រោមឈៀងខាងឆ្វេងដែរតែនៅក្រោម open Chrome web browser អានេះសម្រាប់ប្រើ Chrome អញ្ចឹងវាចុចហ្នឹងមកបន្ទាប់ពីចុចអាហ្នឹងហើយសើចរកពាក្យ upload photo on Chrome នេះហេច្រឡំ on មិនច្រឡំ upload photo on Instagram មិនច្រឡំនេះសើចឃើញហើយសើចមក upload photo on Instagram សំខាន់គឺចាំ logo នេះចាំ icon ផុសកម្មវិធីហ្នឹងមកនេះសញ្ញាបូក upload photo ឲ្យពណ៌ខៀវហើយបន្ទាប់មកចុចអាកន្លែងនេះមក add to Chrome នេះពាក្យវាមានពាក្យ add ដូចចេះខ្ញុំ add រួចហើយបន្ទាប់ពីចុចចឹងហើយយើងប្រកាសជាបាននេះប៊ូតុងដូចនៅក្នុងទូរស័ព្ទចឹងសម្រាប់និយាយទៅខ្ញុំធ្លាប់នៅអាប៊ូតុង add ហ្នឹងខ្ញុំធ្លាប់តេស្តអាកម្មវិធីផ្សេងណាតែវាមិនមែនលក្ខណៈ load វាលក្ខណៈវានៅប៊ូតុងទូចនៅលើពេលយើងចង់ upload យើងចុចនៅលើដោយប្រើ app ហ្នឹងតែបើអាប៊ូតុងអាកម្មវិធីនេះវា load មកខាងក្រោមដូចនៅក្នុងទូរស័ព្ទអញ្ចឹងវាស្រួលអញ្ចឹងខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងដោយសារនេះវាងាយស្រួលដែរសូមអរគុណសូមជួយចុច like វីដេអូនិង subscribe ផង